សារគម្រាមកំទេចក្រុមជ្រុលនិយមរបស់មេបកកណ្ដាលអំណាចលោកហ៊ុនសែនជំរុញឲ្យមានការមើលឃើញថាជាការភ័យខ្លាចមិនហ៊ានប្រកួតការបោះឆ្នោតតាមគោលការណ៍ប្រជាធិបតេយ្យដែលនឹងធ្វើឲ្យប្រជាពលរដ្ឋកម្ពុជារងគ្រោះរយៈពេលយូរឆ្នាំទៀតលើទីលានប្រកួតខ្វះសុចរិតភាពនាព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2024ក្នុងពិធីមីទិញរំលឹកខួប73នៃការបង្កើតគណៈបកប្រជាជនកម្ពុជាក្នុងរាជធានីភ្នំពេញលោកហ៊ុនសែនបានប្រាប់ទៅកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតថាត្រូវត្រួតពិនិត្យតាមដាននិងកម្ចាត់ចោលក្រុមជ្រុលនិយមណាដែលបំផ្លាញប្រជាធិបតេយ្យនិងសន្តិភាពនៅកម្ពុជាសម្រាប់លោកហ៊ុនសែនត្រូវតែកម្ចាត់ចោលនៅអង្គការចាត់តាំងនយោបាយក្រៅប្រទេសដែលក្រុមបង្កើតរដ្ឋាភិបាលខុសច្បាប់ដែលលោកថាជាក្រុមជ្រុលនិយមក្រៅពីនេះលោកហ៊ុនសែនក៏ចេញបញ្ជាផ្ទាល់មាត់ឲ្យតាមកម្ចាត់បកប្រឆាំងនៅក្នុងស្រុកដែលជាប់ពាក់ព័ន្ធផងដែរដែលលោកថាដើម្បីប្រជាជននិងសន្តិភាពទូក្នុងតម្លៃណាក៏ដោយក្នុងន័យនេះខ្ញុំក៏សូមបញ្ជាក់ទុកជាមុនថាការប្រួយផ្ដើមគំនិតដើម្បីបង្កើតរដ្ឋាភិបាលនិរទេសនៅក្រៅប្រទេសកំពុងចាប់ផ្ដើមហើយខ្ញុំសូមយកឱកាសនេះបញ្ជាក់ជូនជាព័ត៌មានសម្រាប់អ្នកក្នុងប្រទេសឲ្យបានជ្រាបថាបាក់ណាក៏ដោយអ្នកណាក៏ដោយដែលមានទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលដែលបង្កើតនៅឯបរទេសប្រសិនបើកើតឡើងនៅពេលខាងមុខតាមការគ្រោងទុករបស់គេយើងត្រូវតែកម្ចាត់ចោលភ្លាមប្រសិនបើពួកគេបង្កើតនៅរដ្ឋាភិបាលនៃប្រទេសជុំវិញសារគម្រាមនេះតំណាងរាជគណៈបកសង្គ្រោះជាតិលោកសួនសូរីដាបាននិយាយថាលោកមិនគាំទ្រការបង្កើតរដ្ឋាភិបាលក្រៅប្រទេសទេហើយក៏មិនចូលរួមដែរដោយថាវាជាទង្វើខុសច្បាប់ប៉ុន្តែលោកថាសាររបស់លោកហ៊ុនសែនឆ្លុះបញ្ចាំងពីភាពភ័យខ្លាចមិនហ៊ានប្រកួតអំណាចតាមគោលការណ៍ប្រជាធិបតេយ្យតីតានយោរដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈបកប្រជាជនកម្ពុជាកំពុងតែភ័យខ្លាចនឹងការប្រកួតតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានចែងដោយរដ្ឋធម្មនុញ្ញកម្ពុជាណាចឹងមកគាត់ខ្លាចគាត់ចាំបាច់ណាស់ត្រូវប្រើប្រាស់នៅក្នុងការកំទេចនិងបង្ក្រាបគេកុំឲ្យគេចូលមានលទ្ធភាពចូលប្រកួតបានណាសម្រាប់លោកសូរីដាសារដែលលោកហ៊ុនសែននិយាយថាកំចាត់ក្រុមបកជំទាស់ដើម្បីការពាររដ្ឋធម្មនុញ្ញនិងប្រជាធិបតេយ្យនោះជាការផ្ទុយទៅនឹងការអនុវត្តជាក់ស្ដែងចឹងអាការដែលអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនមានប្រសាសន៍ថាបង្ក្រាបកំទេចហ្នឹងគឺជាទង្វើមួយដែលផ្ទុយទៅនឹងគេហៅថាគូកាលតិជាតៃផងហើយនឹងល្មើសទៅនឹងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាផងសម្រាប់លោកអ៊ុំសំអាននិយាយដែរថាអ្នកដែលបំផ្លាញប្រជាធិបតេយ្យនិងប្រព័ន្ធយុត្តិធម៌នៅកម្ពុជាគឺមេបកកណ្ដាលអំណាចនិងគ្រួសារហ៊ុនលោកបន្តថាសារលោកហ៊ុនសែនជានយោបាយគំគួនសងសឹកនិងកំចាត់ខ្មែរគ្នាឯងរំលោភលើស្មារតីរដ្ឋធម្មនុញ្ញវាផ្ដល់សញ្ញាថាលោកសែនមិនចង់ងាកមកផ្លូវប្រជាធិបតេយ្យនោះទេគាត់នៅបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជារៀបចំការបោះឆ្នោតដោយខ្លាំងខ្លាយនេះអត់ឲ្យគណៈបកប្រឆាំងចូលរួមការបោះឆ្នោតហើយនឹងបង្ក្រាបទៅលើមន្ត្រីបកប្រឆាំងនិងគណៈបកប្រឆាំងដែលនៅតែបន្តឆន្ទៈចង់ឲ្យមានការស្ដារប្រជាធិបតេយ្យនិងការគ្រប់ជំរឿនដូចជាសាររបស់គាត់នឹងខ្ញុំឲ្យមានធ្វើសកម្មភាពខ្លាំងខ្លាដែលអាចលោកសែនហ្នឹងអាចនឹងបង្ក្រាបឬក៏ធ្វើទុកបុកម្នេញតាមរយៈការលួចវាយអញ្ចឹងណាមួយវិញទៀតលោកសំអានថាដោយសារតែធ្វើនយោបាយកំចាត់ខ្មែរគ្នាឯងនេះហើយទើបធ្វើឲ្យការដឹកនាំបាត់បង់នៅកញ្ចក់ឆ្លុះបញ្ចាំងដែលធ្វើឲ្យកម្ពុជាញោមញីដោយអំពើពុករលួយនិងអយុត្តិធម៌ដែលបង្កឲ្យពលរដ្ឋរងគ្រោះច្រើនលានអ្នកដោយបច្ចុប្បន្ននេះតែណាយើងសម្រាប់ប្រជាធិបតេយ្យគាត់សម្រាប់ប្រជាធិបតេយ្យគាត់ធ្វើទុកបងឯងធ្វើឲ្យខ្មែរគ្នាឯងជាអ្នករងគ្រោះហើយនឹងទទួលបានកម្មពីសហគមន៍អន្តរជាតិតាមរយៈការផ្ដាច់ប្រព័ន្ធការទូតគុន EPA ប
គេមិនផ្ដល់ប្រព័ន្ធការគ្រប់គ្រង GSP ដល់កម្ពុជាអញ្ចឹងណាវាអត់បានផ្ដល់ផលប្រយោជន៍ទៅដល់ប្រទេសជាតិទេពេលធ្វើអត់ខាត់ផលប្រយោជន៍ប្រទេសជាតិធ្វើទៅអានេះមិនស្អាតមានការវិនិយោគពីលោកកន្លែងអញ្ចឹងណាវាចំណេញតែប្រហែលតែសកលហ៊ុនហើយនៅក្នុងដំណើរផ្លេចការតរទៀតចំណាយប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ែនណាត់វិញបានចាត់ទុកសារលោកហ៊ុនសែនទុយពីគោលការណ៍ប្រជាធិបតេយ្យនិងស្មារតីរដ្ឋធម្មនុញ្ញទាំងស្រុងយើងសូមឲ្យលោកហ៊ុនសែនគាត់ឆ្លោះបញ្ចាំងពីចំណុចខាងឡើងវិញតើអ្នកណាជាអ្នកបំផ្លាញយុទ្ធសាស្ត្រកម្ពុជាពិតប្រាកដចាប់តាំងពីឆ្នាំ2017មានការចាប់មេដឹកនាំបកប្រឆាំងដាក់គុកបដិញ្ញអ្នកនយោបាយប្រឆាំងចេញពីស្រុករួមទាំងរំលាយគណៈបកប្រឆាំងដែលមានសម្លេងច្រើនក្នុងរដ្ឋសភានឹងចោលអានឹងហើយជាការបំផ្លាញយុទ្ធសាស្ត្រកម្ពុជាហើយអ្នកណាជាអ្នកបំផ្លាញគឺគណៈបកកម្មនាយទាំងឯងប្រើយន្តការតឡាការប្រឹងប្រល់បំភ្លេចបំផ្លាញអ្នកតន្ត្រីបើតាមអ្នកជំនាញនយោបាយខាងលើសង្គមប្រជាធិបតេយ្យគណៈបកប្រឆាំងបានដើរតួនាទីយ៉ាងសំខាន់ជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមជំរុញឲ្យក្បាលម៉ាស៊ីនដឹកនាំរដ្ឋមានទំនួលខុសត្រូវចំពោះម្ចាស់ឆ្នោតធានាយុត្តិធម៌សង្គមនិងការពារនៅផលប្រយោជន៍ជាតិប៉ុន្តែថាព្យាយាមកំទេចសម្លេងប្រឆាំងសង្គមនោះនឹងវិលទៅរកការដឹកនាំបែបទំនើងចិត្តដែលធ្វើឲ្យផលប្រយោជន៍ជាតិធ្លាក់ក្នុងដៃក្រុមអ្នកមានអំណាចបរដ្ឋជាម្ចាស់ប្រទេសខ្លាចជនរងគ្រោះដោយពេលបច្ចុប្បន្នព្រោះបរដ្ឋជួបបញ្ហាអយុត្តិធម៌ដែលបង្កឡើងដោយបកកណ្ដាលអំណាចគ្មានបកចំទាស់ជួយជំរុញយុត្តិធម៌សង្គមដែលថានេះជាគ្រោះថ្នាក់សម្រាប់ប្រជាពលរដ្ឋនិងប្រទេសជាតិជ្រុងមួយនៃបញ្ហានេះក្រោយពីមេបកកណ្ដាលអំណាចវាកំទេចកញ្ចក់សង្គមមានការរំលាយគណៈបកសង្គ្រោះជាតិចេញពីឆាកនយោបាយជិត10ឆ្នាំទៅនេះកម្ពុជាបានលេចឡើងនូវបដិក្រិតជាច្រើនទម្រង់មានបដិក្រិតគ្រឿងញៀនអំពើឆោបបោកចាប់ជំរិតនិងអំពើឃាតកម្មជាច្រើនរួមទាំងឃាតករដ៏សាហាវឃោឃៅសម្លាប់មនុស្សថ្មីនេះដែលមានការបើកបាញ់សម្លាប់មនុស្សពីអង្គការស្រីស៊ីណាជាដើមដោយលោកមន្ត្រីស្និទ្ធនឹងរដ្ឋាភិបាលក៏រងគ្រោះដែរដែលគិតត្រឹមខែវិច្ឆិកាឆ្នាំ2021មន្ត្រីជាន់ខ្ពស់យោធាកម្ពុជា4រូបនិងអង្គការម្នាក់ត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មក្រមច្បាប់ Clue Bomb Risky X បង្កកទ្រព្យសម្បត្តិនិងរឹតបន្តឹងទៅតការមិនអោយចូលទឹកដីសហរដ្ឋអាមេរិកក្នុងនោះរួមមាននាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈរបស់អតីតនាយករដ្ឋមន្ត្រីហ៊ុនសែននាយឧត្តមសេនីយ៍គុនគីមអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងអង្គការត្រីភិបជាដើមក្រៅពីនេះសហរដ្ឋអាមេរិកក៏ដាក់ទណ្ឌកម្មលើក្រុមហ៊ុនរដ្ឋចិន UDG នៅកោះកុងនិងចុងក្រោយនេះគឺដាក់ទណ្ឌកម្មលើនាយឧត្តមសេនីយ៍ចៅភិរុននិងនាយឧត្តមនាវាទាវិញមេបញ្ជាការកងទ័ពជើងទឹកខ្ញុំបាទប៉ុលសម្បត្តិ VOD